តើលពេលនេះមកដល់ស្រុកព្រះសារីបុត្រលោកមកដល់ស្រុកម្ដាយនៅម្ដាយនៅនឹងឪពុកញាតិញោមនៅតែពីរអ្នកទៅបោះអាលីងកូនមកដល់ឧបរេវតៈត្រូវចៅទៅប្រាប់លោកយាយលោកអ៊ំមកលេងហើយលោកអ៊ំប្រាប់ថាឲ្យលោកយាយនឹងរៀបចំបន្ទប់ឲ្យលោកអ៊ំសាំងនៅទីនឹងផងកន្លែងបន្ទប់ដែលលោកអ៊ំប្រសូតនាងសារីព្រាមណីគិតថាឃើញទេទៅបោះយូរយូររឿងអីតែមិនចង់បានប្រពន្ធមកនឹងមកចង់សឹកណែញាតញោមលោកអាចដើរមកនិមន្តមកផ្ទះទេតើចិត្តបរិយាពៀនលោកនិមន្តមកផ្ទះហើយតើដល់នាងសារីព្រាមណីមិនគិតថាកូនមកដើម្បីបរិយាពៀនដើម្បីអីតើកូនមកសឹកតំណងបែបបោះយូរពេកបែបចង់បានប្រពន្ធណាស់បានមកសឹករឿងហ្នឹងបានកូនបងមួយសឹកក៏ល្អដែររៀបចំបន្ទប់សុបាយស្មើកូនមកសឹកញាតញោមរៀបចំបន្ទប់ហើយវេលាកណ្ដាលត្រៀតយប់មិញហ្នឹងញាតញោមយប់មិញហ្នឹងយប់ថ្ងៃ14កើតយប់មិញហ្នឹងតាកណ្ដាលត្រៀតយប់មិញហ្នឹងព្រះធម្មសេនាបតីសរិបុត្រលោកសឹងនៅនឹងបន្ទប់របស់លោកប្រសូតស្គាល់ប្រសូតទេប្រសូតអីគេសម្រាប់បុត្រណាញោមណាហ្នឹងហើយកើតកូនបកើតកូនពិបាកបើនិយាយភាសាលោកវិញភាសាបសុងាយយ៉ាប់អញ្ចឹងបានខ្លះច្រឡំមិនដឹងអាកន្លែងណាតន់តាក់មិនដឹងអាកន្លែងណាប្រណេតមិនដឹងអាកន្លែងណាណាណេះអញ្ចឹងបែរនិយាយធុញខ្ជិលនិយាយមួយលោកហ្នឹងណាញោមធុញធុញតែរឿងហ្នឹងឯតាបតាតាបានស្រួលនិយាយបបស្រីស្រីខ្លះអាត្មាធ្លាប់និយាយជាមួយទេទូសាប់អត់ឃើញមុខដូចគ្នាអាឡូដឹកគុណកណាថ្វាយអង្គមត្រឹមត្រូវដំបងឡើងពចម្រើនពកណាចង់ចម្រើនព្រប្រាប់ដឹកគុណនេះសើចម្រើនពប្រាប់ដឹកគុណហ្នឹងឯងតើនិយាយយូរលែងកណាបែបកត់ទុកស្រួលញាតញោមកត់ទុកតែមកដល់និយាយអណានៃតែមកដល់មកដល់មិននិយាយរឿងហ្នឹងឯណាតើនិយាយរឿងផ្សេងមិនកណាលេតអាត្មាទៅអីពេញទឹកពេញដីទៅតើគាត់និយាយអាត្មាខ្លួនឯងលោកឯងនិយាយអីចេះមកគេយកបែបឯងនិយាយអស់ហើយមិនដឹងបានស្អីនិយាយតែខ្លះពិបាកដែរណាញោមណាហ្នឹងហើយកាលថ្ងៃដែលព្រះអង្គបរិនិព្វានត្រូវថ្ងៃ14កើតយប់ម្សិលមិញហ្នឹងហើយព្រលឹមឡើង15កើតថ្ងៃហ្នឹងបរិនិព្វានស្ដេចទេវតាទាំង4ស្គាល់ស្ដេចទេវតាទាំង4ណាព្រះបាទថតរដ្ឋៈព្រះបាទវរុបខៈព្រះបាទវរលហកៈនិងព្រះបាទកវេរៈស្ដេចទេវតាទាំង4ចុះមកចូលក្នុងបន្ទប់របស់ព្រះសារីបុត្រយកមិញហ្នឹងចូលទៅបន្ទប់ហើយយកមិញហ្នឹងញាតញោមចូលទៅបន្ទប់មានភ្លើងភ្លឺពេញផ្ទះញាតញោមក្នុងបន្ទប់ហ្នឹងក្នុងផ្ទះរបស់នាងសារីព្រាមណីហ្នឹងភ្លឺពេញផ្ទះទាំងអស់មកថ្វាយបង្គំលាព្រះសារីបុត្រសាក់សួរសន្តានាគ្នាហើយសពគ្រប់ត្រឡប់ទៅកាន់កន្លែងវិញមួយសន្ទុះធំទៀតមានពន្លឺភ្លើងហោះចូលមកក្នុងបន្ទប់ទៀតពន្លឺភ្លើងនោះគឺសកទេវរាជប្រអិនណាញាតញោមបានចូលមកថ្វាយអង្គមព្រះសារីបុត្រសំព្យាបាលរោគឲ្យព្រះសារីបុត្រកុំឲ្យមានរោគដល់នឹងចាប់ផ្ដើមអាពាធដែរញាតញោមតែព្រះសារីបុត្រលោកដឹងអាយុកាលរបស់លោកកុំឲ្យព្យាបាលអត់ឲ្យទេថ្វាយអង្គមសម្ដែងសម្ដាលហើយក៏ត្រឡប់ទៅវិញទៅអស់ពីសកៈទេវរាជភ្លើងមួយភ្លឺចូលទៀតគឺស្ដេចព្រំញាតញោមចូលមកទៀតសម្ដែងសម្ដាលហើយសំព្យាបាលរោគនឹងសន្តានីឲ្យមិនព្រមទៀតក៏ថ្វាយគុំលាទៅវិញតើបាននាងសារីព្រាមណីឆ្ងល់ចូលមកសួរកូនញាតញោមហៅសិនលោកកូនណាញោមបើយើងគិតថាគាត់មិនសូវយល់គាត់ហៅលោកកូនចឹងហើយបើយើងយល់ថាហៅដូចគុណក៏ហៅលោកកូនណាញោមណាតើគាត់ហៅលោកកូន
ចុះភ្លើងមួយភ្លឺដំបងឡើយឮមាត់ញោកញាក់ក្នុងបន្ទប់ហ្នឹងអ្នកណាគេមកធ្វើអីនឹងអត់ដឹងណាញោមមិនដែលមានទីផ្ដាមកលេងផ្ទះណាញោមណាហើយងាយហ្នឹងបែរគេមកហ្នឹងឯងញោមអញ្ជើញទៅដល់ផ្ទះទៅឮអញ្ចឹងបែរមានសម្រាប់ផ្ទះទេមិនស្រួលហ្នឹងហើយចុះភ្លើងភ្លឺទី1ហ្នឹងអ្នកណាគេមកធ្វើស្អីថាបើប៉ិតញោមស្រីតាមប៉ិតបន្លឺនោះគឺស្ដេចទេវតាទាំង4មកសួរសុខទុក្ខនឹងថ្វាយបង្គំលាចុះភ្លើងទី2ណ៎ណាថាប្អិនចុះភ្លើងទី3ថាព្រះព្រំគិតខ្លួនគាត់អីលោកកូនឯងគ្រាន់តែលោកកូនឯងប៉ុណ្ណឹងស្ដេចទេវតាផងប្អិនផងប្រព្រំផងមកម្លឹងឲ្យចុះតម្រនឹងព្រះពុទ្ធទៀតនោះមិនដឹងតែទេវតាមកយ៉ាងណាណែញាតញោមគិតតែកូនគាត់ប៉ុណ្ណឹងទេវតាម្លឹងឲ្យកាលមុនមិនដែលចេះថ្វាយបង្គំលោកអីញាតញោមធុញទៀតណារត់ទៅបោះអស់អាលេងខាងកូនទៀតអត់មានអ្នកណាតពូពងវងតកូនដល់ទៅគិតខ្លួនគាត់នឹកឃើញស្ដាយក្រាន់តែគិតប៉ុណ្ណឹងព្រះធម្មសនាបតីសរិបុត្រលោកដឹងថាគួរណាស់សំដែងអំពីគុណរបស់ព្រះសាស្តាស្គាល់ព្រះសាស្តាណាដល់ពលឺឈ្មោះណានេះព្រះអង្គនៅគង់នេះតានេះព្រះសាស្តានេះញាតិញោមមើលមុខមកហើយឃើញណាមើលវភៈលោកមើលណងាយព្រះសាស្តាព្រះសរិបុត្រលោកសំដែងអំពីគុណណានុភាពរបស់ព្រះសាស្តាល្អវិសេសអញ្ចេះវិសេសអញ្ចឹងស្ដាប់ហើយសម្រេចសោតាសម្រេចសោតាព្រះសរិបុត្រលោកអតើមកអាត្មាឯងបានសងគុណម្ដាយរួចហើយបានសងគុណម្ដាយពីមិច្ឆាទិដ្ឋិមកសមាទិដ្ឋិវិញហើយហើយបានឲ្យម្ដាយសម្រេចធោះសោតារហូតវេលាអរុនចិត្តរះញាតញោមចិត្តភ្លឺអរុនចិត្តរះឡើងពេលអរុនរះភ្លាមព្រះសរិបុត្រក៏ស្លាប់ភ្លាមចូលព្រះបរមនិព្វានវេលាព្រឹកមិញអរុនរះបន្តិចញាតញោមអរុនរះភ្លាមលោកបរិនិព្វានភ្លាមអញ្ចឹងក្នុងថ្ងៃនឹងដែរណាញោមណាថ្ងៃនឹងបងយើងស្លាប់ដែរណាញោមណាព្រះធម្មសេនាបតីសរិបុត្រដែលជាអគ្គសាវកស្ដាំហើយជាមេតបធទៀតផងញាតញោមជាមេតបធអញ្ចឹងពេលដែលបរិនិព្វានហើយម្ដាយស្ដាយញាតញោមយំតហោយំអោបជើងកូនញាតញោមគិតថាកាលមុនកូនទៅបួសមិនដឹងគុណពុទ្ធយ៉ាងណាមិនដឹងគុណពធយ៉ាងណាមិនដឹងគុណប្រសងយ៉ាងណាបែជាទីចុងបញ្ចប់កូនស្លាប់បាត់ទៅបានដឹងតានេះអស្ចារ្យគុណពុទ្ធពធប្រសងកូនឯងបានតណៈរហូតដល់អគ្គសាវកស្ដាំជាអេតតគៈផ្នែកការសម្បោបញ្ញាបែជាមិនដឹងតកូនឯងអស្ចារ្យយ៉ាងណារហូតដល់7ព្រះអង្គសម្រេចអរហន្តទាំងអស់មិនដឹងសោះយំរហូតនេះញោមម្ដាយកូនស្លាប់យំហ៎កូនស្លាប់យំអត់យាយអាត្មាអត់យំទេព្រោះអត់កូនបើញោមមានកូនបែបយំហ៎ញោមណាតើបើប្តីលែងមិនសូវយំប្រមាណទេយំតែបន្តិចឈប់យំណាញោមមែនទេប៉ាន់បើកូនស្លាប់នេះញោមម៉ែកាពុកវាស្លាប់យំល្មមណាញាតញោមតែបើកូនស្លាប់មិនងាយទេញាតញោមម៉ែយំខ្លាំងជាងប្តីស្លាប់យំខ្លាំងជាងប្តីដែលព្រាត់ប្រាស់គ្នារហូតដល់វេលាស្លាប់ទ្រព្យសម្បត្តិ560កោដ្ឋឲ្យអ្នកបំរើតអូសចេញពីឃ្លាំងទាំងអស់មកធ្វើផ្ទះដែលមានកំពូល500ដើម្បីសម្រាប់បូជាប្រសពកូន
បើអានឯនោះមកនិមិត្តផ្ទះកំពូល500ទៀតទាំងអស់1000កំពូលញាតិញោមក្នុងកម្ពីដាក់អញ្ចឹងមិនដឹងថាស្អាតយ៉ាងណាញាតិញោមធ្វើបែបធ្វើហើយធ្វើមកព្រឹកមកដល់ពេលថ្មនេះហើយញោមនោះ1000កំពូលហើយ500ទៀតបើអានអ្នកនិមិត្តឲ្យ500ប្រើជាងឲ្យធ្វើតែហ្មងញាតិញោមដើម្បីបូជាប្រសពរបស់កូនប្រុសរបស់គាត់គឺព្រះធម្មសេនាបតីសារីបុត្រមានប្រអិនមានព្រះព្រំមានទេព្តាមកគោរពបូជាព្រះសារីបុត្រដោយគិតថានេះជាព្រះអរហន្តមួយអង្គហើយជាមេតបធរញាតិញោមអញ្ចឹងថ្ងៃហ្នឹងគេបូជាខ្លាំងណាស់ញាតិញោមហើយនៅនឹងស្ទឹងណាមតាស្ទឹងណាមតាសច្ចៈបរពតសុវណ្ណបបតាមានស្នាមប្របាទព្រះអង្គជាន់នៅនឹងស្ទឹងណាមតាថ្ងៃនេះក្នុងកម្ពីបញ្ជាក់ថាសត្វត្រីក្នុងទឹកទាំងអស់គឺនឹងទៅបូជាស្នាមប្របាទនៅឯស្ទឹងណាមតាដូចគ្នាថ្ងៃហ្នឹងដែរញាតិញោមណាអញ្ចឹងសត្វគេបូជាម្លឹងយើងឯនេះកុំអោយតែដឹងបន្តិចណាញោមណាកុំបានលោកប៉ាឡមកទេហ្នឹងដឹងចប់ហើយយើងហ្នឹងមិនអត់ដឹងរឿងបន្តិចសោះតែហ្មងឯញោមណាអត់សុទ្ធតែហ្មងឯអត់មែនទេណែអត់លេងលេងណែអត់មែនទេណែអត់ទេមែនឥឡូវទេមែនដែរមែនទេមែនទេណែទេមែនអីក៏អីទៅដូចគ្នាទៅពាក្យហ្នឹងហ្នឹងហើយសត្វត្រីសត្វអីក្នុងទឹកគេបោជាស្នាមប្របាទដែលលឺថាប្របាទជាន់ទុកហ្នឹងហ្នឹងហើយប្របាទរបស់ព្រះអង្គជាន់ទុកនៅរាល់ថ្ងៃនៅស្ទឹងណាមតាដែលទៅហ្នឹងអត់អត់ដូចគ្នានោះណាបើសភៅដាក់មកអញ្ចឹងតើចារឹកទុកនៅក្នុងសភៅមកអញ្ចឹងតើអញ្ចឹងសត្វត្រីសត្វអីគេមកបូជានៅកន្លែងហ្នឹងញាតិញោមមកកន្លែងហ្នឹងដើម្បីលំអោនចិត្តគោរពចេះយើងញោមណោះយើងគិតតែម៉េចញោមមកព្រះសារីបុត្រព្រះអង្គបរិនិព្វានក្នុងថ្ងៃហ្នឹងទៀតទេវតារាប់ម៉ឺនទេវតាមកគោរពបូជាព្រះភិក្ខុសង្ឃរាប់រយអង្គមកថ្វាយគំព្រះសារីបុត្រនៅនឹងស្រុកឧបទេសក្រាមហ្នឹងបានជាលោកឈ្មោះសារីបុត្រឆ្ងល់ហ៎កាលមិនតាន់បោះលោកឈ្មោះថាឧបទេសៈមានពួកម៉ាក់មួយឈ្មោះកោលិតៈដល់បោះហើយឈ្មោះព្រះមហាមុគលៀនដែលឮឈ្មោះហ៎ហ្នឹងហើយឮដូចគ្នាតាសួរដែរឮតាមានសួរដែរស្គាល់ហ៎ណាដែលឮឈ្មោះព្រះមហាមុគលៀនអត់ឮព្រះមហាមុគលៀននិងព្រះសារីបុត្រកាលមិនតាន់បោះគឺជាមិត្តភក្តិនឹងគ្នាហើយកសាងអភិនហាបារមីតាំងពីជាតិទី1មកពួកម៉ាក់គ្នារហូតញាតិញោមនៅជាមួយគ្នាអត់ដែរចេះទាស់គ្នាទេកាលមុនបួសសារីបុត្រហ្នឹងលោកឈ្មោះថាឧបទេសៈបួសហើយឈ្មោះថាសារីបុត្រព្រះមុគលៀនកាលមិនទាន់បួសឈ្មោះថាកោលិតៈបួសហើយឈ្មោះថាមុគលៀនចាស់ហេតុអីបានបួសហើយដូរឈ្មោះឆ្ងល់ហ៎ញាតិញោមចកកំតានបោះមេកហាឈ្មោះគាត់ថាឧបទេសៈចកដល់បោះហើយមេកហាថាសារីបុត្រមកអំពីម្ដាយលោកឈ្មោះអីមិញហ្នឹងលេចបាត់មែនឈ្មោះនាងអីម្ដាយលោកមិញញោមស្រីមុនព្រាមណៃពីអសរទៀតឈ្មោះអីគេនាងសាសារីនាងសារីព្រាមណៃហើយនាងនឹងវាំងកន្តព្រាមជាស្វាមីណាគេជាចវាយស្រុកអ្នកស្រុកគេស្គាល់ឈ្មោះគឺគេស្គាល់តែឪពុកម្ដាយគេអត់ស្គាល់កូនទេតើបានចូលបោះគេអត់ហៅឈ្មោះឧបទេសៈទេគេហៅថាសារីបុត្រ
បុត្រនឹងប្រែមកតកូនសារីនឹងឈ្មោះម្ដាយបានន័យតកូនរបស់នាងសារីបានគេហៅថាសារីបុត្រស្គាល់ណាស់ញាតិញោមស្ដាប់បានទេប៉ុណ្ណឹងគេហៅនាងនោះហៅថាសារីនាងសារីនាងសារីតកូនរបស់នាងសារីគេមិនហៅឧបទេសសាសឯណាគេហៅថាសារីបុត្របានន័យបុត្ររបស់នាងសារីហ្នឹងណាញាតិញោមអញ្ចឹងបានហៅថាសារីបុត្រស្ដាប់បានទៅបាននៅនឹងឯនឹងនឹកឃើញព្រះអង្គផងណាថ្វាយអង្គមអីមានគ្រឿងសក្ការៈបូជាអីរៀបចំបូជានឹកឃើញគុណរបស់ព្រះសារីបុត្រផងជាមេតបធរហើយក៏ជាបងយើងទាំងអស់គ្នាដែរណាញោមណាតើមួយទៀតបណ្ដែតប្រទីបម្ដងពេលក្រោយពេលសំពះព្រះខែហើយគេនាំប្រទីបហ្នឹងទៅបណ្ដែតនៅនឹងស្ទឹងមានប្រទីបក្រសួងការពារជាតិក្រសួងមហាផ្ទៃប្រទីបព្រះបរមរាជវាំងប្រទីបរាជរដ្ឋាភិបាលប្រទីបរដ្ឋសភាប្រទីបប្រតិភិយធ្លាប់មើលទូឃើញហ្នឹងមែនទេហើយក៏ធ្លាប់ទៅដល់ដែរណាហ្នឹងហើយធ្លាប់ឃើញដែរប្រទីបនេះចាស់ចាស់យើងរៀបចំមកយ៉ាងថាធ្លាប់ដឹងនៃត្រង់ថាគោរពបូជាព្រះគង្គាដឹងគុណព្រះគង្គាណាញាតិញោមណាដឹងគុណដល់ទឹកតែនៃធៀបតាមបែបព្រះធម៌វិញក្នុងនៃព្រះធម៌ប្រតិបប្រែមកថាពន្លឺមែនទេញាតិញោមប្រតិបហ្នឹងហើយទីបតោហោនតោចក្ខោតោអ្នកឲ្យប្រតិបឈ្មោះថាឲ្យចក្ខោគឺភ្នែកញាតិញោមហ៎តលពេលប្រតិបគឺពន្លឺឯប្រតិបឬក៏ក្បូនសម្រាប់បណ្ដែតនោះព្រៀបបីដូចជារូបកាយឯទឹកដែលបណ្ដែតនៅទីនោះព្រៀបដូចជាមហាសមុទ្រដែលត្រូវទឹកចំនួន4មកទឹកលិចហ្នឹងញាតិញោមទឹកនោះណាញាតិញោមកាមោខៈភវខៈតតថោខៈអវិជោខៈយើងនេះកំពុងអណ្ដែតនៅលើវាល4ហ្នឹងញាតិញោមអណ្ដែតនៅហ្នឹងគឺអត់ដែលផុតទេឯប្រទីបប្រៀបបីដូចជាជីវិតផ្លឹបផ្លែតផ្លឹបផ្លែតដូចជីវិតដូចប្រទីបទៀនអញ្ចឹងញាតិញោមបណ្ដែតភ្លើងទៀនទៅពេលខ្លះមិនទាន់នឹងដល់កណ្ដាលផងក៏រលត់បាត់ទៅជីវិតមនុស្សដូចគ្នាញាតិញោមពេលខ្លះអណ្ដែតដូចចោកមហាសមុទ្ររកកោដៅអត់ឃើញទេយើងនឹងដូចគ្នាអត់ញោមអណ្ដែតនេះមិនមែនអណ្ដែតនៅឯណាទេណាអណ្ដែតក្នុងសង្សារវត្តរកកោដៅអត់ឃើញតើអណ្ដែតសង្សារវត្តម្ដងទៅនរកម្ដងទៅប្រេតម្ដងមកមនុស្សចេញពីមនុស្សទៅទេវតាទៅទេវតាហ៎ហើយក៏ចេញពីមនុស្សមកប្រេតវិញទៅឯស្ដាយហ្នឹងហើយចេញពីមនុស្សទៅទេវតាឬមកប្រេតឬទៅទេវតាឬទៅបានព្រំអានឹងគេហៅអណ្ដែតនៅលើផ្ទៃទឹកហ្នឹងញាតិញោមលើផ្ទៃទឹកហ្នឹងអណ្ដែតហ្នឹងហើយត្រូវទឹកហ្នឹងមករហូតកាមមកខៈចំនួនកាមឡើងមកទៀតតតថោខៈចំនួនតតិយុលខុសមកថែមទៀតភវខៈចំនួនភពមកថែមទៀតអវិជោខៈចំនួនគឺអវិជាមកបន្ថែមទៀតធ្វើឲ្យយើងលិចអណ្ដែតលិចអណ្ដែតប្រទីបហ្នឹងមិនដឹងត្រូវលិចត្រង់ណាទេញាតិញោមឯខ្លួននៃសំពៅយើងថាអញ្ចឹងចោះដែលត្រូវដាក់ប្រទីបនឹងឬទូកដែលត្រូវដាក់ប្រទីបនឹងពេលខ្លះបើកដល់កណ្ដាលនៃមហាសាគរត្រូវធ្លុះធ្លាយ
ត្រូវក្រឡាប់ចាក់ត្រូវលិចលងឥឡូវហ្នឹងយើងកំពុងតែធ្លុះហើយណាញោមណាញោមខ្លះចំភ្នែកធ្លុះភ្នែកស្វាងអស់សពផ្សែងញោមខ្លះចំថ្មីថ្មីលបេះអស់ណាញោមណាលបេះនៅលបេះហើយណាញោមណាញោមខ្លះត្រូវសំពៅនឹងឯងធ្វើដំណើរលេងទៅមុខកើតអណ្ដែតតាមព្រៃវាសនាញោមខ្លះយើងសង្កេតមើលបច្ចុប្បន្នញោមខ្លះក៏ដើរមិនរួចត្រូវស្លាប់មួយចំហៀងខ្លួនខ្លះត្រូវខូចជើងខ្លះត្រូវអស់កម្លាំងខ្លះត្រូវលះហិតលហៃដៃជើងរងចាំតែថ្ងៃស្លាប់ទេដឹងនៅញាតិញោមរងចាំតែថ្ងៃស្លាប់ទេញាតិញោមម៉ែដូច្នេះប្រតិកមានហើយពន្លឺមានហើយគឺជីវិតឥឡូវបើមានជីវិតហើយខំប្រឹងដូចគ្នាណាញាតិញោមបណ្ដែតប្រតិកនឹងចង់បញ្ជាក់ឲ្យអញ្ចឹងមកមានប្រតិកដូចគ្នាម្នាក់មួយម្នាក់មួយដូចគ្នាគឺមានជីវិតសមកំដោយអណ្ដែតទៅទៀតណាញោមណាព្រោះវិលទៅវត្តដសង្សារនេះវែងឆ្ងាយហើយຕົកច្រើនណាស់ញាតិញោមຕົកច្រើនមែនទេណាញាតិញោមមិនមែនຕົកលេងទេនិយាយពីຕົកនោះមហាຕົកຕົកនោះຕົករកអ្វីមកកណនីមិនបានបើមិនຕົកពេលនេះຕົកពេលក្រោយទៀតអ្នកមានមហាសេដ្ឋីកប់ក្តោងក៏នៅតែកើតຕົកដែរណាញាតិញោមកុំថាអត់ຕົកក៏សោះហើយអ្នកក្រទៀតរឹតតែវិបាកកើតຕົកមែនទេដូច្នេះការបណ្ដែតប្រតិបនៃត្រង់ក្នុងព្រះរាជាណាចក្រកម្ពុជាយើងយើងថាដឹងគុណព្រះគង្គាអីចឹងទៅតែនៃធរយើងយកមកប្រៀបធៀបមកក្នុងនៃធរមានអត្តន័យទលំទលាយទៀតដែលមិនអាចបរិយាយឲ្យអស់បានហ្នឹងហើយដូច្នេះគ្រាន់តែចង់បញ្ជាក់ជូនញាតិញោមថ្ងៃនេះគឺជាថ្ងៃបុណ្យអរអំបុកបណ្ដែតប្រតិបសំពះព្រះខែហើយទៀតសម្រក់ទៀនហើយនឹងដង្គុនព្រះធម្មសេនាបតីសារីបុត្រប្ររព្ធពេលដែលលោកបរិនិព្វានក្នុងថ្ងៃនេះផងសូមអនុមោទនីកំភ្លេចគោរពបូជាផងអនុមោទនីហ្នឹងហើយបានហើយញាតិញោមណាប៉ណ្ណឹងចុះហ្នឹងហើយញាតិញោមបានមកពីវត្តបោះសែតហ្នឹងបានស្ដាប់ធម៌ព្រឹកមិញហ្នឹងណាហ្នឹងហើយស្ដាប់ព្រឹកមិញហើយបើហើយហើយដោយសារការសម្ដែងពធទីនេះចំថ្ងៃនឹងទៀតបានចង់បញ្ជាក់ជូនញាតិញោមឲ្យច្បាស់ក្នុងរឿងបញ្ហាក្នុងពិធីបុណ្យហើយមានច្រើនទៀតណាញាតិញោមច្រើនទៀតអត្តន័យខ្មែរយើងមានច្រើនណាញាតិញោមមានលោកអ្នកប្រាជ្ញរៀបចំចងក្រងមកច្រើនទៀតចាំស្ដាប់ការបរិយាយក្នុងទូរទស្សន៍ក្នុងប៉ុស្តិ៍វិទ្យុរបស់អ្នកដែលគេដឹកនាំបុណ្យហ្នឹងទៅថ្ងៃគេអ្នកអត្ថាធិប្បាយបរិយាយទៅគាត់លារៀបរាប់រឿងហ្នឹងឯងអអំបុកយ៉ាងម៉េចអំទុនឹងយ៉ាងម៉េចខ្លះអញ្ចឹងការសម្ដែងធម៌ទេសនាសំការវេលានឹងបញ្ចប់សូមពុទ្ធបរិស័ទទាំងអស់តាំងចិត្តជ្រះថ្លាអនុមោទនាក្នុងថ្ងៃកដឹកបូជាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្ឃពេលអ្នកសមត្ថាធម៌ទេសនាសន្មតចប់ប៉ុណ្ណេះឯងអេវ៉ាំងនមោទរតនតយៈសកខ្ញុំព្រះករុណាម្ចាស់សូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរព
ជ្រះថ្លាដល់ពងពោះបំផុតនៅក្នុងលោកសូមក្រាបថ្វាយបង្គំចំពោះសម្តេចព្រះអគ្គមហាសង្ឃរាជសម្តេចព្រះសង្ឃនាយកសម្តេចព្រះរាជាគណៈនិងសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូមេគុណរាជធានីភ្នំពេញនិងព្រះអង្គគ្រូគ្រប់ព្រះអង្គបាននិមន្តចូលរួមសម្តែងព្រះធម៌នាវេលាអាកាសនេះព្រមទាំងលោកម្ចាស់គ្រប់ព្រះអង្គដែលជាសិក្ខាកាមក្នុងវគ្គ8ដែលនិមន្តមកនាវេលាអាកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងដ៏ពងពោះអំពីខ្ញុំព្រះករុណានិងសូមចម្រើនពរចំពោះឯកឧត្តមរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាព្រមទាំងលោកជំទាវនិងឯកឧត្តមលោកជំទាវអស់លោកពុទ្ធបរិស័ទទាំងអស់គ្នាគ្រប់រូបនៅវិលីឱកាសនេះខ្ញុំបកណាអាត្មាភាពដែនឱកាសអំពីព្រះអង្គគ្រូដើម្បីបជាក្នុងមន្ទិលធរទី1ដែលព្រះដ៏មានពុទ្ធិជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងថាអសិជ្ជាយៈមលាមន្តាគឺមន្តទាំងឡាយមានការមិនស្វាធ្យាយហ្នឹងគឺជាមន្ទិលធរដែលសម្ដែងក្នុងវិលីឱកាសនេះគឺលើកឡើងអំពីមន្ទិលធរទាំងឡាយ4មុនដំបូងដែលញាតិញោមគួរនឹងយល់យើងគប្បីជ្រាបពាក្យថាមន្ទិលជាមុនសិនពាក្យថាមន្ទិលនេះក្នុងវចនានុក្រមសម្ដេចព្រះសង្ឃរាជជួនណាតត្រង់ទំព័រ852-853លោកសរសេរថាជាគ្រឿងសៅម៉ងឬក៏ក្រោតក្រៀតនឹងក្នុងពាក្យថាមន្ទិលហ្នឹងគឺជាគ្រឿងសៅម៉ងឬក្រោតក្រៀតអ្វីក៏ដោយដែលជាគ្រឿងសៅម៉ងអ្វីក៏ដោយដែលជាគ្រឿងក្រោតក្រៀតមិនល្អមិនស្អាតនឹងឈ្មោះថាមន្ទិលតាមដែលពាក្យថាមន្ទិលក្នុងទីនេះក្នុងប្រការទី1គឺមន្ទទាំងឡាយជាមន្ទិលមន្ទទាំងឡាយមានការមិនស្វាធ្យាយជាមន្ទិលអញ្ចឹងបានន័យថាការមិនស្វាធ្យាយនៅមន្ទនោះគឺជាមន្ទិលមន្ទត្រង់នេះលោកសំដៅលើអ្វីដែលយើងរៀនអ្វីដែលយើងបានកាន់យកត្រៃវេទត្រៃដាមន្តអីយ៉ាងណាយ៉ាងណាដែលយើងកាន់យកកាលណាយើងអត់ស្វាធ្យាយគឺជាមន្ទិលនៅក្នុងនេះហ្នឹងចង់បញ្ជាក់ថាអញ្ចឹងបើនិយាយឲ្យសមរម្យទៅថាវាជារឿងមួយបើសិនជារៀនហើយមិនតន្ទិញមិនស្វាធ្យាយគឺបានផលមកវិញការមិនចេះការមិនដឹងការល្ងង់ហ្នឹងហើយការមិនចេះការមិនដឹងការល្ងង់នឹងឯងវេលាណាដែលមិនចេះវេលាណាមិនដឹងវេលាណាល្ងង់គឺពេលនោះគឺជាការក្រោតក្រៀតការសៅម៉ងស្មុគស្មាញដោយព្រះអង្គគ្រូលើកឡើងខាងដើមបិញមិញថាបច្ច័នមានពពកជាមន្ទិលសំនឹងពាក្យខ្មែរថាពពកប្រច័នប្រឹងរះប្រទេសនឹងពពកពេលខ្លះយើងប្រឹងដែរតែវាមកពះប៉ះប្រទេសនឹងពពកវាមិនជាការល្អដែរយ៉ាងណាក្នុងន័យធម៌នេះសំដៅលើការរៀនមន្តវិជ្ជាផ្សេងផ្សេងដែលយើងធ្លាប់រៀនធ្លាប់សិក្សាក្នុងន័យហ្នឹងចង់បញ្ជាក់ថាបើសិនជាមិនស្វាធ្យាយទេគឺមានមន្ទិលហើយមន្ទិលដោយសារអីកាលណាមិនស្វាធ្យាយមិនតន្ទែងទេគឺអត់ចេះកិច្ចការងារសពគ្រប់ញាតិញោមពុទ្ធបរិស័ទជាពិសេស
អាចដំណើរការការសំដែងធម៌អាចដំណើរការនៅមុខវិជ្ជាស្ដាប់ធម៌អីហ្នឹងបើសិនជាយើងអត់យកចិត្តទុកដាក់ទន្ទែងស្វាតស្យាយទេក៏មិនប្រកាសថាចេះដែរមែនទេញាតិញោមហ្នឹងហើយអត់ប្រកាសថាចេះទេព្រោះធម្មតាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាគ្រប់រូបបើសិនជាយើងរៀនហើយយើងមិនទន្ទែងស្វាតស្យាយយ៉ាងច្រើនណាស់ចាំតែពេលហ្នឹងមកផ្លែទេស្អែកខានស្អែកអាចផ្លេចវិញក៏មានដោយយើងទាំងអស់គ្នាបានសិក្សារៀនសូត្របែបអាចារ្យជំនាន់8អញ្ចឹងញោមអាចារ្យគ្រប់រូបបើសិនជាយើងមកប៉ុណ្ណឹងទៅដល់កន្លែងវិញផ្ទះវិញស្រុកវិញអត់មើលក៏អត់ប្រយោជន៍ដែរដឹងតាមមកផ្លែតព្រោះបញ្ញាយើងមានបញ្ញាគូសជាប់ជាមួយនឹងថ្មបញ្ញាគូសជាប់ជាមួយនឹងផែនដីបញ្ញាគូសជាប់ជាមួយនឹងទឹកបើបញ្ញាគូសជាប់ថ្មនឹងបែបក្រាន់បើតែសម័យយើងនេះបែបមិនសូវមានបញ្ញាថ្មទេមែនទេលោកចាស់មែនទេហ្នឹងហើយដោយកម្រមានបញ្ញាគូសជាប់ថ្មច្រើនតែគូសជាប់នឹងដីប៉ុន្តែដីហ្នឹងមិនសូវដែរទេ100មាន20មាន30អីទេមិនទាន់បានពាក់កដាលអីទេបើថាវីដូចក្មេងៗដូចថ្មអី20 30ឬក៏ខ្សែអីហ្នឹងនៅលមមេអាចបញ្ញាទៅដីខ្លះតែដល់ទៅពេលចាប់ផ្ដើមពី5ទៅ6 6មក7 7មក8នឹងបែបទៅម្ដងតិចម្ដងតិចម្ដងតិចណាញោមឮនៅញោមអញ្ចឹងបញ្ញាយើងហ្នឹងបញ្ញាភាគច្រើនគឺបញ្ញាដីហើយនឹងបញ្ញាទឹកដល់ទៅពេលចាស់បញ្ញាទឹកច្រើនជាងបញ្ញាទឹកគូសភ្លាមអត់មានឃើញស្នាមទេធ្លាប់គូសក្នុងទឹកទេហ្នឹងហើយអត់មានស្នាមទេបើគូសនៅដីអាចឃើញស្នាមប៉ុន្តែត្រូវកង់ត្រូវម៉ូតូត្រូវគោត្រូវកបីអីដើរកាត់មកវាអាលុបស្នាមហ្នឹងហើយប៉ុន្តែមករមតំរាំតែនឹងរលុបវាយូរបន្តិចដែរតែបើនៅទឹកបែបមិនសូវដែរទេព្រះអង្គសំដែងធម៌ហ្នឹងឯងខ្ញុំគៀថាបាញ់មិញហ្នឹងដែលព្រះអង្គគ្រូលើកឡើងហ្នឹងក្នុងធម្មបទព្រះអង្គសំដែងប្រពន្ធជាមួយនឹងលោលុទាយីដែលបរិស័ទទាំងឡាយច្រើនគ្នាធ្វើផ្ាត់ថ្វាយចំពោះភិក្ខុសង្ឃហើយនិមន្តព្រះធម្មសេនាបតីសិរីបុត្រនិងព្រះមហាមុគលានលោកសំដែងធរព្រះសិរីបុត្រលោកសំដែងធរទៅព្រោះធរព្រះមហាមុគលានសំដែងធរទៅព្រោះធរបរិស័ទត្រឡប់ពីកន្លែងស្ដាប់ធម៌មកវិញដើរនិយាយតាមផ្លូវអីលោកម្ចាស់ព្រះសិរីបុត្រសំដែងធម៌ព្រោះណាលោកម្ចាស់ព្រះមុគលានឹងសំដែងធម៌ព្រោះណាល្អណាស់ព្រោះបាត់ដើមព្រោះបាត់កណ្ដាលព្រោះបាត់ចុងល្អមែនតើលោកលទាយីនេះលោកលឺញាតិញោមថាអីក៏សរសើរមុគលានអីក៏សរសើរសិរីបុត្រតែយើងឡើងទេហ្នឹងគេសរសើរយើងដូចតែគ្នាហ្នឹងញោមឮអត់អីសរសើរតាព្រះសិរីបុត្រអីសរសើរតាព្រះមុគលានតែយើងឡើងទេហ្នឹងគេគង់សរសើរដូចគ្នាចាំមើលយើងទេណាមានណាដល់យើងឯងដើរនិយាយអញ្ចឹងឯងលើដល់បរិស័ទថាថ្ងៃក្រោយយើងនិមន្តលោកម្ចាស់លោកលោកទាយីម្ដងមើលក្រែងលោកលោកម្ចាស់សំដែងធរទៅព្រោះអាចបាននៅធម្មកថាអានិសង្ឃកើតអំពីការស្ដាប់លោកម្ចាស់ឧទាយីនឹងម្ដង
ថ្ងៃក្រោយមកមកស្ដាប់ធម៌និមន្តពុទ្ធាយីនឹងឡើងសំដែងធម៌តលពេលឡើងកងលះក្រែធម្មាសនៈស្អីក៏អត់ដែលបានរៀនស្អីក៏អត់ដែលបានទន្ទេញអត់ដែលបានចាំពីមុនមកនឹងត្រង់ចំណុចបាញ់មិញណាញាតិញោមអសច្ឆាយៈមលាមន្តាមុនមានការមិនស្វាធ្យាយគឺជាមន្តិលអញ្ចឹងលោកអត់ដែលទន្ទេញអីទេទន្ទេញអីក៏អត់រៀនអីក៏អត់ហើយឡើងកងលើក្រែធម្មាសនៈឡើងដល់លើក្រែរនឹកធរញាតិញោមហើយអត់ដែលទន្ទេញផងនឹកឃើញដែរញោមញោមអាចារ្យធ្លាប់បួសអ្នកឃើញហ៎តែបើឃើញឃើញកែច្រៀងខ្វៀលក្បីនោះហ្នឹងហើយបើថាធរដែលយើងចូលមកបោះឲ្យនឹកឃើញធរឡើងលើក្រែឲ្យនឹកឃើញអត់ដែររៀននឹកអត់ឃើញហីលោកម្ចាស់មិនក៏អត់សំដែងធរថ្មដូចមិនសូវស្រួលខ្លួនណាចាំមើលល្ងាចតិចតោះចាំឲ្យធំមកកថឹកផ្សេងលោកឡើងសំដែងណាថ្មល្ងាចចាំសោតសារផាញ់ទៅមកចុះពីលើក្រែទៅញាតិញោមឡើងធំមកកថឹកថ្មីមកហេយើងថ្ងៃនេះអត់បានស្ដាប់លោកម្ចាស់ឧទាយីសំដែងប្រហែលជាល្ងាចបន្តិចបានហើយយើងហ្នឹងវេលាល្ងាចឡើងបរិស័ទទាំងឡាយនិមន្តលោកម្ចាស់ឧទាយីហ្នឹងសំដែងធម៌ទៀតតើនិមន្តឡើងសំដែងធម៌ថាលើកនេះលោកសោតសារភញ្ញតើលពេលដល់ឡើងលើហ្នឹងរនឹកសារភញ្ញហ្នឹងមិនដឹងនឹកថាម៉េចហើយមិនដឹងសោតពីណាមកណាមិនដឹងគួរនឹងចាប់ត្រង់ណាត្រឡប់មកត្រង់ណាហើយមកបញ្ចប់ត្រង់ណាពីចាតែចាប់ចុងប្រយងគល់ញោមអីញោមអីអញ្ចឹងហ្នឹងហើយមិនដឹងដឹកឃើញត្រង់ណាកន្លែងណាចាប់ដើមថាទៀតហើយថ្ងៃនេះដូចយប់ពេកចាំមើលចិត្តភ្លឺបានថ្មទេសត្មងទុកឲ្យធម្មកតឹកផ្សេងគេទេសទៀតចុះមកវិញមកនិមន្តធម្មកតឹកផ្សេងទេសទៀតទៅតែអញ្ចឹងឯងរហូតញាតញោមរហូតតលដុំថ្មឲ្យដុំដីមកបានផ្អើលណាញោមចាស់ចាស់ថាអត់ចេះអីផងអួតខ្លួនឯងសំនឹងពាកចាស់ថាម៉េចគេថាឯងដោកដោកចេះកោកកោកហ៎ណាកោកកោកសឹកមាត់ត្រដោកឆ្អែតពោះក្បីណាអញ្ចឹងហ៎ដឹងហ៎ញោមអ្នកចេះស្មានមិនដឹងដែរអញ្ចឹងអត់មានចេះអីដេញផ្អើលញាតិញោមរត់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 ទៅធ្លាក់រណ្ដៅទៀតគេទៅលោលោកទាយីហ្នឹងគូឲ្យអាណិតដែរប៉ុន្តែតលពិខុសង់ទាំងឡាយលើករឿងហ្នឹងហើយទទួលសួរព្រះដ៏មានពភៈជាអង្គម្ចាស់អ្នកទូសួរព្រះអង្គសំដែងតែមិនមែនតែជាតិនឹងទេជាតិមុនមុនក៏វេទនាអញ្ចឹងដែរធ្លាក់រណ្ដៅនឹងញឹកមកហើយតែមុនមិនមែនធ្លាក់ប៉ុណ្ណឹងទេធ្លាក់រណ្ដៅលិមុកទៀតត្រូវគេដេញនឹងអញ្ចឹងអញ្ចឹងមុនទាំងឡាយមានការមិនស្វាធ្យាយនឹងគឺជាមន្តិលចង់ឡើងអួតគេក្តែងក្តែងឡើងប្រាប់គេឡើងបង្ហាញគេអីបើយើងអត់ដែរចាំអីសោះហើយធម្មតាញាតិញោមធ្លាប់រៀនបល័យដឹងហ៎ចូលរៀនបឋមតន្ទិញវេយ្យាករបល័យបើអត់ចេះបល័យមិនដឹងប្រែយ៉ាងម៉េចកើតហើយបើសិនជាអត់ថាចាំឲ្យយល់យល់ត្មងបាច់តន្ទិញដោយយ៉ាប់ឯញោមអីញោមដោយយ៉ាប់អីនឹងយ៉ាប់គេថាយ៉ាប់អីយ៉ាប់យ៉ាងនេះតែលោកគេថាអញ្ចឹងញាតិញោមនឹងហើយបើយើងអត់តន្ទិញយើងអត់ស្វាធ្យាយគឺជាមន្តិលយ៉ាងណាមិញក្នុងកាលនោះមិនមែនរឿងតែមួយពេលមួយគ្រាអញ្ចឹងទេមានគ្រាមួយទៀតកាលដែលលោលោទាយីនឹងទៅឆានផ្ទះឧបាសកឧបាសិកាផ្ទះគេមង្គលសិរីសួស្តីលើកឡើងធរទៅសោតេរោកតេសតថនសានសង្ឃាហើយកាលនោះគេស្ដាប់ភាសានឹងបានបើយើងទៅប្រែស្ដាប់មិនបានគេកំពុងតែមង្គលសិរីសួស្តីទៅសោតពួកប្រែទាំងឡាយមកហើយកាន់ផ្ទះនៃញាតិ
លោកលោកទាយីហ្នឹងណាញាតិខ្ញុំតើតើលោកគេចាប់ដើមអពមង្គលបនខ្មោចបនអីទានណៃចធម្មចារិយាញចញាតិកាណៃចសង្ឃហោឲ្យទៅការធ្វើទានអីហ្នឹងជាដើមជាមង្គលដល់ឧត្តមអញ្ចឹងទៅគេបងយំបងសោកសៅអញ្ចឹងញាតិខ្ញុំប្រសាអត់សូវសប្បាយចិត្តជាមួយលោកម្ចាស់លោកលោកទាយីហ្នឹងទេទៅបាននាំរឿងហ្នឹងមកទូសួរព្រះព្រះអង្គសម្ដែងអំពីអតីតជាតិមិនមែនត្រឹមពេលហ្នឹងទេកាមុនក៏យ៉ាប់អញ្ចឹងដែរយ៉ាប់ទៀតហ្នឹងញាតិខ្ញុំគិតទៅលោកអង្គហ្នឹងយ៉ាប់ជាងគេតែហ្មងណាខ្ញុំណាយើងនេះដឹងមានអាចារ្យយ៉ាប់ដែរអត់ហ៎មិនដឹងដែរទេណាខ្ញុំបើយ៉ាប់លើកឡើងសម្ដែងកាលពីដើមឡើយក្នុងក្រុងពរិញ្ញអស័យមានព្រាមម្នាក់ហើយមានបុត្រម្នាក់ឈ្មោះសោមតន្តៈនឹងត្រូវជាបុត្ររបស់ព្រាហ្មណ៍ម្នាក់ឈ្មោះអគិតតៈព្រាហ្មណ៍ហើយសោមតន្តៈនឹងទូអង្គព្រះពោធិសត្វក្រោយមកចូលបំរើព្រះមហាក្សត្រទៅស្និទ្ធស្នាលជាមួយព្រះមហាក្សត្រអីទៅតែឪពុកណែអ្នកជួស្រែអ្នកឃើញថាភួបជួទៅគោនឹងវាមានបញ្ហាមួយងាប់គោមួយទៅហើយដល់ទៅពេលងាប់គោមួយនៅតែគោមួយទំវាមិនកើតប្រាប់កូនកូនណែកូនឯងស្និទ្ធស្នាលជាមួយព្រះមហាក្សត្រកូនឯងអាចសុំព្រះមហាក្សត្រឲ្យបរិជាទានគោមួយទៀតបានណាទេខ្ញុំបំរើព្រះមហាក្សត្របើសិនជាខ្ញុំសុំនេះសុំនោះទៅដូចជាវាមិនសមនៅស្និទ្ធស្នាលអាងស្និទ្ធស្នាលសុំនេះសុំនោះដូចពេកអញ្ចឹងមានតែពុកឯងទៅសុំខ្លួនឯងទៅខ្ញុំបាត់ហ៊ានណាណាអីទេចាំពុកអ្នកទៅសុំខ្លួនឯងប៉ិនតែប្រាប់ពីពិធីយើងទៅជួបស្ដេចហ្នឹងគេពោពីអីម៉េចណែព្រាមហ្នឹងតួអង្គលោលទាយីមិនបាញ់មិញញោមស្ដាប់រឿងនោះបានព្រោះញោមអើយស្ដាប់ឲ្យបានព្រោះដូចយើងមើលកុនមើលទូរទស្សន៍ឲ្យតាមដានខ្លាំងបានល្អមើលញាតិញោមណែកាលជំនាន់តាមដានរឿងស្អីថោខ្វាវឯនោះបាទអញ្ចឹងតលពេលហើយលោកកូននឹងរៀនសោមេតន្តៈនឹងបរៀនសោតមន្តវិជានឹងទៅជួបព្រះមហាក្សត្រធ្វើម៉េចទូលបង្គំសូមក្រាបថ្វាយបង្គំម៉េចអញ្ចឹងណាញាតិញោមពាក្យស្ដេចសូមព្រះអង្គបរិជាទាននៅគោមួយព្រោះគោខ្ញុំព្រះអង្គនឹងមួយនឹងកំពុងជួបជួរនឹងងាប់ទៅនៅសល់តែមួយអត់អីជួទៀតអញ្ចឹងសូមព្រះអង្គបរិជាទានគោផងហើយសូមថ្វាយពពរព្រះអង្គឲ្យមានបជនយឺនយូរអញ្ចឹងដែរគ្រាន់តែទន្ទេញប៉ុណ្ណឹងមួយឆ្នាំគត់សោមេតន្តៈបង្រៀនមួយឆ្នាំមកគត់អត់មានលើសមានខ្វះតកំណត់សួរពុកឯងចេះច្បាស់ហ៎ច្បាស់មួយឆ្នាំហើយពេញតែប៉ុណ្្នឹងសោះរឿងអីមិនចាំនាំឪទៅជួបព្រះមហាក្សត្រតដល់មិនពោលទេណាញាតិខ្ញុំជួបព្រះមហាក្សត្រផ្លេចតែលីងញាតិខ្ញុំធ្លាប់ហ៎ឃើញពិធីធំធំខ្ញុំចាស់ធ្លាប់ហ៎អេអាត្មាតញឹកតែតញាតិខ្ញុំតនៅក្បែរលោកម្ចាស់គ្រូភ័យភ័យតបើអញ្ចឹងដល់ទៅទៅដល់ក្នុងវាំងផ្លេចជួបស្ដេចផ្លេចតលីងចាំឃើញពោលពាក្យថាទូលព្រះបង្គំសូមក្រាបថ្វាយបង្គំព្រះករុណាជាម្ចាស់ជីវិតតំកល់លើត្បូងខ្ញុំព្រះអង្គនឹងមានគោពីរឥឡូវងាប់មួយហើយហើយសូមសល់មួយនេះសូមថ្វាយបរិជាថ្មងលែងຕົកដល់ຕົកធ្វើអីទៀតផងសល់តែមួយអញ្ចឹងមានគោពីរដល់ងាប់មួយសល់មួយតែយកមកថ្វាយបរិជាហ្មងដល់ຕົកធ្វើអីផងក្រងមកហ្នឹងមកសុំហ៎តលពេលខុសហ្នឹងញាតិខ្ញុំតើអ្នកឃើញអញ្ចឹងលើកថ្វាយបរិជាហ្មងដល់ຕົកធ្វើអីផងហើយសុំឲ្យខ្ញុំព្រះអង្គហ្នឹងមានបជនយឿនយូរហើយខ្លួនឯងហ្នឹងណាញាតិខ្ញុំថាមកថ្វាយពរឲ្យបរិជាមានបជនយឿនយូរបែរឲ្យសុំឲ្យខ្ញុំព្រះអង្គមានបជនយឿនយូរតែ
ចឹងហើយបានព្រះអង្គត្រង់សំដែងប្រវត្តិរបស់លោកលោទាយីហ្នឹងក្រោយមកហ្នឹងបានសោមតន្តៈហ្នឹងលោកសុំទៅបានព្រះមហាក្សត្រពរិជទានទៅព្រះមហាក្សត្រដល់ពេលហ្នឹងអស់សំដែងទេណាញាតិញោមកោងាប់អស់មួយហើយសល់តែមួយឥឡូវសុំថ្វាយពរិជាហ្មងខ្ជិលຕົកអញ្ចឹងបានព្រះអង្គប្រជុំជាតិដកមកថាព្រាមកាណោះគឺលោលោទាយីពេលហ្នឹងឯសោមតន្តៈជាកូនគឺអង្គតថាគតនឹងឯងអញ្ចឹងមិនមែនភ្លេចតពីមុនឥឡូវអីកាលពីមុនក៏ភ្លេចអញ្ចឹងហើយដោយសារអីបានភ្លេចញាតិញោមញោមມັນស្វាតឈីចុះគាត់ស្វាតឈីហើយមិនក៏ដល់ភ្លេចចុះមួយឆ្នាំមកគត់មកអំពីយើងស្វាតឈីហ្នឹងអត់ផ្ដោតអារម្មណ៍នៅហ្នឹងអត់ផ្ចង់អារម្មណ៍នៅហ្នឹងអញ្ចឹងហើយបានជាលោកលើកឡើងសម្ដែងថាការមុនទាំងឡាយមានការមិនស្វាតឈីគឺជាមន្ទិលដូចលោលទាយីអញ្ចឹងអួតគេក្ដែងក្ដែងមានអីចេះអត់ចេះអត់ទន្ទែងអត់ស្វាតឈីខ្លួនឯងហើយมันខ្វះទេសម័យយើងនេះរឿងអួតមកកណោធំតែខ្លួនប៉ឹងខាងក្នុងអត់មានអីណាញោមធ្លាប់ឃើញមនុស្សប្រភេទហ្នឹងអត់ធ្លាប់ប្រមាណអ្នកតើខ្លះអួតទៅអួតប៉ុណ្ណោះចេះអីអញ្ចឹងស្មើនឹងពាក្យហ្នឹងថាអញ្ចឹងហើយជារឿងមន្ទិលរវាងគ្នានឹងគ្នាមន្ទិលហ្នឹងច្រើនណាស់មានចេះទៀតញាតញោមគេថាជាគូសត្រូវគ្នាញាតញោមគេថាឆ្នាំពើជាមន្ទិលនឹងមុខដំបៅមួម៉ៅជាមន្ទិលនឹងសុកសេរីកំពីងពួយជាមន្ទិលនឹងសន្ទូងថ្មីប្រពន្ធក្មេងវ័យជាមន្ទិលនឹងប្តីចាស់ញោមអាចារ្យអើយប៉ែមអត់នឹងប្រពន្ធក្មេងវ័យគឺជាមន្ទិលរបស់ប្តីចាស់ហើយមន្ទិលទៅវិញទៅមកអញ្ចឹងឯងកាលពីមុនបងដល់យូរទៅហ៊ានថាទេសុំទោសហើយណងាយអញ្ចឹងរឿងនឹងឯងណាញាតិញោមណាដែលខ្ញុំកណាអាត្មាលើកឡើងបញ្ជាក់មុនទាំងឡាយមានការមិនស្វាតជាគឺជាមន្ទិលគឺអសជាយៈមលាមន្តាដែលមាននៃសេចក្តីប៉ុណ្ណេះឯងសូមញាតិញោមទាំងអស់ទាំងចិត្តជ្រះថ្លានមោទនីយកបនស្មាស្មើគ្នាសូមអនុមោទនីតាំងពីដើមមកកូនតែងធ្វើឲ្យម៉ែលំបាកទាំងផ្លូវកាយទាំងផ្លូវចិត្តហើយលំបាកទាំងផ្លូវវិចារហើយកូនក៏មិនដែលចាប់អារម្មណ៍នឹកឃើញដល់សេចក្តីលំបាករបស់ម៉ែឡើយកូនធ្វើអីអីប្រងើយកន្តើយនឹងម៉ែម៉ែបានសេចក្តីសុខសប្បាយឬម៉ែមានទុក្ខលំបាកយ៉ាប់យ៉ាប់យ៉ាងណាក៏ដោយក៏កូនទាំងឡាយមិនសូវខ្វល់ពីម៉ែឡើយម៉ែមិនមែនធ្វើគុណទៅហើយចង់បែមសំណងពីកូននោះទេតែម៉ែចង់ឲ្យកូនចេះនឹកដល់ម៉ែខ្លះផងចង់ឲ្យមានរូបម៉ែនៅក្នុងចិត្តរបស់កូនផងនឹងចង់ឲ្យកូនមើលឃើញសេចក្តីល្អរបស់ម៉ែដែលម៉ែខំលះបង់ចំពោះកូនខ្លះផងជាពិសេសគឺម៉ែចង់ឲ្យកូនអាសូរដល់ទឹកនេត្រារបស់ម៉ែដែលស្រក់ហូរមកផងព្រោះម៉ែចាស់ណាស់ទៅហើយកូនអើយម៉ែឈឺចាប់ណាស់ពេលដែលម៉ែឃើញកូនធ្វើប្រងើយកន្តើយដាក់ម៉ែហាក់បីដូចជាអ្នកដតីដូច្នោះម៉ែ
អត់ម៉ែឃ្លានម៉ែហេវហត់អស់កម្លាំងក៏កូនមិនគិតកូនគិតតែពីការងាររបស់កូនរហូតដល់ភ្លេចម៉ែដែលចាស់ជរាដេកក្រំគ្រានៅនឹងផ្ទះរងចាំមើលផ្លូវកូនប្រុសកូនស្រីថែរក្សាម៉ែយកអាហារមកឲ្យម៉ែបរិភោគតែគ្មានឃើញស្រមោលកូនណាម្នាក់ឡើយចាំបាត់ចាំបាត់ចាំស្ងាត់សូន្យឈឹងចាំបត់ប្រលឹងចាំមួយជីវិតចាំកូនបាត់សូន្យចាំទាំងខ្លោចចិត្តចាំបត់ស្នេហ៍ស្និទ្ធស្ទើស្វិតបេះដូងចាំអើយសែនចាំចាំកូនប្រុសស្រីចាំរៀងរាល់ថ្ងៃចាំថ្លៃនួនល្អងចាំមើលផ្លូវកូនស្ងួនមាសស្នេហ៍ស្នងចាំរាប់លានដងក៏ម៉ែនៅចាំពេលខ្លះម៉ែឃើញកូនអ្នកដតីគេមានអាហារឆ្ងាញ់ឆ្ងាញ់មកជូនម៉ែគេបរិភោគគេមានអាហារឆ្ងាញ់ឆ្ងាញ់មកជូនម៉ែគេបរិភោគម៉ែឃ្លានណាស់ម៉ែសម្លឹងមើលអាហាររបស់គេដោយការស្រេកឃ្លានយ៉ាងក្រៃលែងព្រោះម៉ែមិនដែលបានបរិភោគអាហារបែបនោះឡើយម៉ែតែងប្រាថ្នាចង់ឲ្យកូនរបស់ម៉ែតែញាហាបែបនោះមកជូនម៉ែបរិភោគតែម៉ែមិនហ៊ានហាមាត់ប្រាប់កូនព្រោះម៉ែខ្លាចកូនមិនមានលុយទិញឲ្យម៉ែខ្លាចកូនលំបាកម៉ែចាំឲ្យកូននឹកឃើញដោយខ្លួនឯងដោយមិនចាំបាច់ម៉ែប្រាប់ទោះបីម៉ែចាំរហូតដល់ម៉ែខ្សែជីវិតក៏កូនទាំងឡាយមិននឹកឃើញដល់ម៉ែដែរកូនគេបរិភោគឆ្ងាញ់ឆ្ងាញ់តែខ្លួនឯងគ្មាននឹកគិតដល់ម៉ែទេហើយក៏គ្មានកូនណាទៅអាសូរថាម៉ែតើម៉ែចង់ពិសាអ្វីចាំកូនទិញជូនម៉ែពិសាមានតែទៅសួរម៉ែថាម៉ែម៉ែមានអ្វីហូបទេឲ្យកូនសុំហូបផងព្រោះថ្ងៃនេះខ្ញុំអត់បាយតាំងពីព្រលឹមម្ល៉េះម៉ែទោះបីជាខ្លួនឯងមិនទាន់ឆ្អែតគ្រប់គ្រាន់ក៏ដោយពេលដែលឮថាកូនអត់ម៉ែឲ្យកូនភ្លាមដោយមិនគិតពីខ្លួនឯងឡើយដែលកូនមានចិត្តដូចម៉ែទេកូនមានគិតពីរឿងម៉ែដូចម៉ែគិតពីរឿងកូនទេគួរអាសូរអត់មាត់ឯងឲ្យតែកូនរបស់ម៉ែបានបរិភោគឆ្អែតគឺម៉ែមិនគិតឡើយម៉ែបានឆ្ងាញ់អ្វីម៉ែមិនដែលហ៊ានបរិភោគម្នាក់ឯងទេម៉ែលាក់លៀមទុកឲ្យកូនម៉ែខ្លាចកូនរបស់ម៉ែអត់ខ្លាចកូនរបស់ម៉ែឃ្លានតែកូនវិញបានអ្វីឆ្ងាញ់បរិភោគមិនសូវគិតដល់ម៉ែទេកូនលាក់លៀមទុកបរិភោគតែឯងទោះបីជាម៉ែអត់ម៉ែឃ្លានយ៉ាងណាក៏ដោយក៏កូនមិនដែលនឹកគិតកូនគិតតែម្យ៉ាងគត់គឺគិតក្រពះខ្លួនឯងហើយមានពេលខ្លះទៀតនោះស្រក់ទឹកភ្នែកពេលដែលបាត់កូនមិនឃើញមកមើលម៉ែម៉ែឈឺរងាតែម្នាក់ឯងម៉ែអត់ម៉ែឃ្លានក៏តែម្នាក់ឯងហើយម៉ែស្រក់ទឹកភ្នែកក៏លួចសម្រក់តែម្នាក់ឯងក្នុងចិត្តម៉ែគឺសែនឯកោណាស់តែកូនដឹងទេម្ដេចក៏កូនមិនអាសូរដល់ទឹកភ្នែកម៉ែខ្លះផងកូនអើយមេត្តាដល់ទឹកនេត្រាម៉ែផងណាកូនម៉ែឈឺចាប់ក្រៃស្ទើរតែខ្សៃខ្លួនព្រោះត្បិតរូបកូនមិនយល់ចិត្តម៉ែកាលកូននៅតូចសំបីស្រមោចម៉ែមិនឲ្យក្បែរ
កែពីបុតថ្លៃចរណៃមិស្នេម៉ែថ្នាក់ថ្នមថែស្នេបុតកល្យានម៉ែតែងប្រដៅណែនាំប្រាប់ផ្លូវកូនចៅគ្រប់ប្រាណអប់រំបន្ទុំទូលមានសន្តានចង់ឲ្យកូនបានក្តីសុខមនោរម្យពេលកូនធំឡើងកូនហាក់ដូចឆ្មាងដំឡើងរឹកធំកូនធ្វើឲ្យម៉ែរងទុកប៉ុនភ្នំទោះបីម៉ែយំក៏កូនមិនខ្វល់ម៉ែឈឺរងាឯកោកំព្រាក្រំគ្រាអំពុលរងទុកខ្លោចផ្សាកាយយ៉ាចុកឆ្អល់ក៏កូនមិនខ្វល់ដល់ម៉ែសោះឡើយម៉ែហេវម៉ែហត់ម៉ែក្រម៉ែអត់ខ្សត់ណាស់កូនអើយម៉ែជួបទុកធំយំគ្មានលហេលហើយបាត់បុតត្រាងត្រើយមិនមកមើលម៉ែកូនអើយអាសូរទឹកភ្នែកម៉ែហូរធ្ងួយធ្ងោកឥតលហេហូរព្រោះបុតថ្លៃចរណៃដឹងទេក្នុងដួងចិត្តម៉ែក្រំគ្រាពេកក្រៃតែកូនមិនយល់មិននឹកខ្វាយខ្វល់ដល់អ្នកម្ដាយថ្លៃកូនធ្វើមិនលឺមិនដឹងរឿងអ្វីមិនឲ្យតម្លៃថ្លៃទឹកភ្នែកម៉ែម៉ែឃើញអាហារគេឆ្ងាញ់ពិសាហាក់ឃ្លានម្លេះទេម៉ែចង់ឲ្យកូនស្ងួនទិញជូនម៉ែតែម៉ែខ្លាចតែកូនម៉ែលំបាកម៉ែស្រក់ទឹកភ្នែកនឹកឡើងសង្វេគដេកឈឺឥតស្រាក់កូនហាក់មិនដឹងថាម៉ែលំបាកគ្មានពេលសម្រាកមកមើលម៉ែឡើយអាសូរទឹកភ្នែកម៉ែស្រក់ពុះជ្រែកភាក់ត្រាត្រានត្រើយម៉ែយំស្ទើរខ្សៃគ្មានថ្ងៃលហែលហើយកូនប្រុសស្រីអើយអាសូរម៉ែផង